ប្រិមត្តជាទីមេត្រីបច្ចុប្បន្នភាអាណិតគ្រូពេទ្យដែលមិនតបតនឹងការរិះគន់ទ្រាំញញឹមទាំងបាក់ទឹកចិនចាប់តាំងពីពេលបែកភិបថប 4 កម្មវិធីប្រកួតចម្រៀងខេមរៀនអាយដល់រដូវកាលទី 4លោកសឹមច័ន្ទពន្លឺបង្ហាញមុខក្នុងកម្មវិធីរួចមករូបលោកតែងតែមានការរិះគន់ជាខ្លាំងពីសំណាក់អ្នកលេងបណ្ដាញសង្គម លោកយកឈ្មោះមកវិភាកយ៉ាងក្តៅគគុករហូតមកនិងមកដល់ពេលនេះប៉ុន្តែលោកសឹមច័ន្ទពន្លឺគេដឹងថាជាបេក្ខជនដែលឆ្លងកាត់ព្យុះភ្លៀងដោយពាក្យរិះគន់ពីសំណាក់មហាជនអ្នកលេងបណ្ដាញសង្គមជានិច្ចបើទោះបីជាទទួលបានការរិះគន់យ៉ាងច្រើនប៉ុន្តែក្តីប៉ុន្តែលោកហាក់មិនតបតរក្សាភាពអំណត់យ៉ាងរឹងមាំ មិនតែប៉ុណ្ណោះពេលប្រកួតបេក្ខជនរូបនេះពិតជាបានប្រឹងប្រែងបញ្ចេញសមត្ថភាពអស់ពីកម្លាំងកាយចិត្តរហូតឈានដល់ Top 4បួនរូបចុងក្រោយជាក់ស្ដែងកម្មវិធីប្រកួតខេមរៈឌីនអាយដលរដូវកាលទី 4ទៅតែបញ្ចប់កាលពីរាត្រីថ្ងៃទី 28 ដោយម្ចាស់ជ័យលាភីបានទៅលើបេក្ខជនលឹមតិចមេងបើក្រឡេកមើលគណៈកម្មការដាក់ពិន្ទុខេមរៈឌីនអាយដលលោកណុបបញ្ញរិនកាលពីយប់ ลายปตอลแวะปดายปรอนรูปโลกบานบัญชัยมติก็โดยเชื่ออารมณ์ตะการมหาชนมวยจำนวนโต้ตะการโลกซึมจันผลลือโดยปราเปะปิ้งอย่างเมียนในบำพดเงี่ยหมกเมื่อเพลเพลแก้รูปบอเนียงไปสบเพวิงก็บองหางอารมณ์ปัดจมปูซึมจันผลลือได้โดยเนียงปัดเชื่ออันนัดโลกผลลือเจียคลังโดยเนียงบานสะเสรีปรบแท้ ក្តីស្រឡាញ់របស់មនុស្សប្រែប្រួលក្រពេលញញឹមទាំងបាក់ទឹកចិត្តខ្ញុំអរគុណអ្នកដែលបានជួនបាច់ផ្កាមួយបាច់នោះទៅគាត់សម្រាប់ខ្ញុំអាណិតគាត់ណាស់ទោះជាគេថាគាត់យ៉ាងណាក៏គាត់មិនតបតបន្ទាប់ពីអ្នកនាងពេជ្រសុភាសរសេរខាប់ឈិនបែបនេះហើយធ្វើឲ្យបងប្អូនជាច្រើនសេរហើយក៏យកស្របចំពោះការលើកឡើងរបស់អ្នកនាងផងដែរ ចាចាកាពិតណាស់លោកសឹមច័ន្ទពន្លឺទោះបីជាមិនបានឈ្នះពានប៉ុន្តែលោកបានឈ្នះចិត្តមហាជនជាច្រើនដោយអាណិតរូបលោកជាក់ស្ដែងកាលពីយប់វគ្គបដាយប្រាន់បេក្ខជនបីរូបផ្សេងទៀតគឺសុទ្ធតែទទួលបានបាច់ផ្កាជាច្រើនគឺយកមិនរួចនោះឡើយដោយឡែកតែសឹមច័ន្ទពន្លឺមួយរូបលោកទទួលបានតែបាច់ផ្កាមួយបាច់តែប៉ុណ្ណោះ ដែលគាត់ពិតជារឹងមាំខ្លាំងមែនទែនញញឹមទាំងបាក់ទឹកចិត្តដោយមហាជនមួយចំនួនគាត់រិះគន់ខ្លាំងៗចំពោះលោកពន្លឺខ្លាំងណាស់យ៉ាងណាក្តីលោកពន្លឺអាចនឹងល្បីជាងអ្នកលើកពានក៏ថាបានព្រោះថាលោកមានរូបរាងសង្ហាហើយសំឡេងលោកក៏មិនអន់ដែរឲ្យតែយើងមានអត្តចរិតល្អអ្នកណាក៏លើកឡើងបែបនេះដែរ ចាអរគុណបងប្អូនទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា